คุณหมายนําได้จ้ะบ่านี่คือใบสอบสายคุณหมายบ่จืออันนี้คือให้เตยครูนั่นมันจะได้เตยครูจักษานั่นมันนั่นใส่ดิกระจาวเจ้าแหละมันบ่าวนั่นแหละกระจาวหรือมวยก็แกเอิ่มบอกลูกก็บ้านได้តែខ្ញុំចង់ប្រើកញ្ចៅដើម្បីគេគឺមើលទៅចំណាស់ហ្នឹងគេដាក់មកទៅគឺកម្មកញ្ចាស់កម្មស្អាតប្រហែលខ្សែដាក់យកលេខហុងស៊ុយប្រហែលខ្សែ8 8ខ្សែបាទនេះមានសូត្រលៃសូត្រអីសូត្រខ្ញុំសូត្រដែរខ្វងដែរខ្ញុំលៃដល់ក្រុងតាមរយៈនេះទុំជាតិយើងត្រៀមដែរបងបងជាមួយនឹងទុំជាតិអាមេរិកអូខេទុំជាតិអាមេរិកដែរបាទបងប្អូននេះ MC វថាកំពុងតែបាទកងតៃគ្រូបាទតៃគ្រូហើយមុនអគមនឹងនឹងសូត្រដាក់អីហើយអ្នកកលាកោពាក់ទៅមានអស្រ័យបាយបានអស្រ័យទេទូនេះស្អាតទេអីយកតាមរិចមក10ឈុត10ឈុតមានតៃគ្រូមានខោមានខោទៀតមួយឈុតប្រថាប់ដៃយកទៅយកគាត់យកទៅស្លៀកលេងឬក៏យកទៅស្លៀកទៅប្រម៉ូតគុណខ្មែរប្រម៉ូតគុណខ្មែរហ្មងហ៎អូស្មានតែគាត់យកទៅស្លៀកលក្ខណៈគ្រូសាយវិញអត់ទេគាត់ស្លៀកយកទៅយកបង្ហាញសូនក្នុងកម្មវិធីធំហ្នឹងអឺអញ្ចឹងគុណខ្មែរយើងដល់អាមេរិកឥឡូវនេះតែនិយាយមិនឥឡូវនេះយូរហើយណាយូរប៉ុន្តែគាត់ថាតៃគ្រូហ្នឹងគឺដើមទៅដល់ទេយើងមានខោគុណខ្មែរមានប្រថាប់ដៃហើយខោនេះមានតៃគ្រូនេះមែនណាខោគេពងដឹកមកខោគេពងដឹកមកតាមផ្លូវវល់ឡើងហោះខោធ្វើទៅធ្វើតែ2ថ្ងៃឯងអីអាទុកជានេះយកដាក់ឡើយនេះដើម្បីសម្គាល់ថាកម្ពុជាមកអាហ្នឹងមានឆ្នាតមានអីគេតិចគ្រូបាទមានត្រឹមត្រូវតាមគ្រូគ្រូខ្លះចឹងទៅគាត់មានដាក់កថានៅក្នុងនេះតែនេះគឺខ្ញុំអត់ដាក់កថាទេខ្ញុំមានបើឬមួយក៏អ្នកខ្លះគេដាក់នៅក្នុងនេះគឺគេអាចដាក់បដៅបដៅបាទដំណើរសុពុតឯងបាទវាទុនតែពេលអញ្ចឹងយើងអាចបត់បែនទៅតាមក្បាលរបស់យើងអឺបាទប៉ុណ្ណឹងបាទប៉ុណ្ណឹងអរគុណបងប្អូនមកអឺជួយផ្សព្វផ្សាយគុណខ្មែរយើងដល់គ្នាឥឡូវអឺ MC វថាគាត់កំពុងតែក្រងដល់កចៅបាទកចៅនេះបើយើងនិយាយទៅថាអំបោះឆៅមែនទេបាទអំបោះឆៅកចៅហ្នឹងបងជំនាន់លោកដូនតាយើងគឺប្រើអាហ្នឹងចំបាទគេចឹងប្រើកចៅព្រោះរិស័តតែកាលនោះគឺយើងស្រួលរបបាទបាទព្រោះចាស់ចាស់គាត់ចេះដាំកចៅតាំងពីចំនួនដូនតាយើងបាទគាត់ចេះដាំកចៅអញ្ចឹងបងប្អូនអរគុណសម្រាប់ជំនួយនេះប៉ុណ្ណឹងណាបាទ